ងចាសាច់ក្តីក្លំសាក្លងក្លៀវែងខ្លីជូនស្រីម្ចាស់ចិត្តស្នេហាគឺរូបស្រីដែរបងត្រូវការសំសាមប្រំព្រំចិន្តាផ្សំឬសង្ខាបើអាណិតបងបងថ្លែងចេញពីបេះដូងចិត្តនេះរូបគ្មាននួនឡងមួមងលូថ្ងៃមរណាបើសិនអូនគ្មានចិត្តមេតាគ្មានចិត្តដឹងទៀនស្នេហាបងរួឈឺផ្សាសោកកាសអ្នកអើយចិត្តជំពាក់មេត្រីលឿនស្នេហ៍ឆាប់ឆេងមិនងាយរលាក់អស់ចិត្តភាក់ក្តីអត់ជាប់ដិតយោគ្រូស្រីទុកជាសក្ខីក្តីស្នេហ៍អមតៈអើទេប៉ាអើដំណឹងល្អដំណឹងល្អសៀវយាកទូរស័ព្ទមកគេតាក់តងបានលិខិតចូលរួមកម្មវិធីដេញថ្លៃវត្ថុបុរាណ4ស្លឹកហើយពួកយើងទៅធ្វើជាមួយគ្នាទៅហ៎ពិតជាលឿនមែនណាបែរណយខ្ញុំយល់ថាពិតជារត់ឆាប់រហ័សពេកហើយនេះគឺជារឿងមួយដែលនឹកស្មានដល់សោះតាមមិនដាច់ទេនឹងធម្មតាទេបាននេះជាកាលអស់សម្រាប់ពួកយើងហើយណាយើងទៅចូលរួមបាទទៅរៀបចំមកឲ្យសិនទៅណាខ្ញុំទៅសិនណានាងគឺជាស្នាដៃសិនចៅវិចិត្រករដល់ល្បីឈ្មោះសម័យរាជវង្សម៉េងនាងមើលចុះសិនចៅមិនត្រឹមតែជាវិចិត្រករម្នាក់ទេគឺជាជើងឯកខាងអសរទឹកខ្មៅទីផងណាមើលចុះអសរទាំងអស់នេះគឺជាអសររបស់គាត់ដោយផ្ទាល់ហើយឃើញទេនាងមានរឿងមួយទៀតត្រូវប្រាំនាងកាលពីមុនតុកសរសេរតូចគឺមិនទូលាយឧស្សាហ៍ថាសរសេរកំណាប់មួយគឺសរសេរហើយគឺសរសេរហើយកាលមកទៀតគឺឃើញกระดาษនៅលើតុទូលាយនោះដូច្នេះហើយអញ្ចឹងគិតយ៉ាងម៉េចទៅហើយគាត់ក៏គូកំណត់បងនិយាយកោះខ្ញុំក៏អត់ដឹងដែរចេះតែនិយាយអឺសិនចៅមួយជីវិតរបស់គាត់នេះគឺរស់ដោយសារតែលក់ផ្ទាំងកំណូហើយនឹងលក់អសរមនុស្សដូចជាគាត់ចឹងល្បីឈ្មោះគឺព្រោះតែទិញផ្ទាំងកំណូអសរពីគាត់ច្រើនពេកអឺមានមនុស្សជាច្រើនគឺលក់កំណូคล้ายๆរបស់គាត់រកស៊ីមានបានទៀតផងប៉ាត់មែននេះប៉ាត់មែនណាកំនូខ្លាំងៗរបស់គាត់នេះគឺដូចជាប៉ិនកូនសិស្សរបស់គាត់គឺធ្លាប់
ទិញគំនូរខ្លាញ់ខ្លាញ់របស់គាត់ដែរចាត់ទុកជាគំនូរពិតរបស់គាត់រក្សាទុកក្នុងផ្ទះប៉ាកែមីនពិតមែនហើយបើហាប់ទាំងគំនូរនេះគឺមិនដឹងថាពិតឬមិនពិតទេផ្ទាំងគំនូរនេះប៉ាពិតឬក៏មិនពិតនេះអាយអាយតាំងនៅទីនេះគឺប្រហែលជារបស់ពិតចាំខ្ញុំប្រាំនាងណាបែងចែកពិនិត្យគំនូរបុរាណគឺមានពាក្យមួយគេហៅថាអសរទី1គំនូរទី2ត្រាទី3អសរទី1គំនូរទី2ត្រាទី3ចាំបញ្ជាក់អំពីគំនូរពិតឬคล้ายๆសំខាន់បំផុតនោះគឺត្រូវតែមើលត្រាគឺពីព្រោះថាឥឡូវនេះចាក់ស្ដែងគឺយើងអាចឆ្លងកាត់តាមកុំព្យូទ័របានពិតជាអាចឆ្លាក់ដូចគ្នាមែនមិនដូចកាលពីមុននោះទេដៃឆ្លាក់ម្ល៉េះហើយមិនងាយឆ្លាក់បានដូចគ្នានោះទេម្ល៉េះហើយត្រាមួយតំណាងឲ្យមនុស្សម្នាក់ឥឡូវនេះអសរគឺតំណាងឲ្យផ្ទាំងគំនូរនេះគឺពិតឬមិនពិតគឺមើលចុះអសររបស់សិនចៅនេះទម្លាប់របស់គាត់នឹងគឺប្រើទឹកថ្នាំខ្មៅច្រើនយល់ទេមើលចុះសរសេរអសរទៅលឿនតែរឹតតែស្អាតរឹតតែវាងវៃជាច្បងមើលអសរចៅនេះទៅមើលឃើញទេសរសេរដល់ទឹកទី2គឺវែងជាងទី1ទៅទៀតមែននេះអេប៉ិនមើលច្បាស់ទៅឃើញទេអតិពីនេះពិតជាវែងជាងទី1ឃើញទេពិតជាអញ្ចឹងមីនីមិនខុសទេលោកនាយនេះពិតជាត្រឹមត្រូវមែនសិនចៅនៅពេលដែលគាត់អាយុ50ឆ្នាំក៏ចាប់ដើមរៀនសរសេរអក្សរវាងធិញ្ជនសម័យសុងរឿងដែលមិនដូចគ្នានោះគឺជក់របស់សិនចៅពីស្គមរហូតដល់ធំម្យ៉ាងទៀតទឹកថ្នាំរបស់គាត់គឺធំទលាយម្ល៉េះហើយនេះគឺជាកំនូទឹកថ្លាមខ្មៅរបស់គាត់អូមនុស្សមិនថានេះនឹងក្មេងយល់ដឹងច្រើនយ៉ាងនេះសោះហើយណោះលោកម៉ែក្មេងក៏មានការយល់ដឹងច្រើនយ៉ាងនេះដែរប៉ិតជាមិនងាយទេខាងនោះមានទាំងកំនូបុរាណសំចេញតែមើលមើលប្រសើរណាស់តែយើងបាទតោះយើងទៅអេស្រីមានអ្នកជិះណាអត់ដឹងដែរស្រីម្នាក់នេះមិនស្គាល់មិនថាអាឡូមិនក៏យូរហើយមិនទទួលទូរស័ព្ទមនុស្សច្រើនពេកពិបាកនិយាយគ្នានឹងណាអឺសិនគូវ៉ៃជឺបានណាត់រួចទៅហើយម៉ោង8យប់ស្អែកខ្ញុំនាំឯងទៅជួបគីបានយប់ស្អែកជួបគ្នាណែគិតស្អីគ្នាអត់គិតអីទេបងយើងប្រញាប់ទៅវិញតិចទៅណាលុតកាហាងនេះគឺទូរស័ព្ទថាឲ្យខ្ញុំទៅជួបគាត់ជួបគាត់ជួបគាត់រឿងអីនេះស្អាមិនយល់ទេហីប្រហែលថ្ងៃនេះគឺខ្ញុំអត់ទៅនិយាយរឿងគឺលុតកាហាងក្នុងហាងតែគឺលក់មិនដាច់ទេម្ល៉េះហើយគាត់ឲ្យខ្ញុំទៅនឹងណាយប់ឡើងខ្ញុំក៏ទៅជាមួយបងដែរនាងតែស្អាជ្រឿកឡាអុកទៅអឺចាណែលអំកំពុងតែមើលពកស្រឡាញ់នៅខាងនោះតែយើងអ
យ៉ាងម៉េចមើលតាមពីពណ៌រួចហើយបានទទួលផលប្រយោជន៍អ្វីខ្លះមានអ្វីពេញចិត្តទេមានលោកចម្លាក់មួយគឺពិតល្អក្រនបើមែនណាអាយ៉ាល្អអ៊ំចិនណាអ៊ំពិតជាខុសពីគេមែនណោះពិតជាប្រកែកណាធានប៉ាអាយយ៉ាងម៉េចហើយហ្នឹងមានលទ្ធផលយ៉ាងម៉េចដែរអត់ខ្ញុំមិនចាំមើលវត្ថុបុរាណសិចទេមិនមែនគិតមិនយល់ទេគឺគ្មានពេលមើលគិតតែជជែកលេងជាមួយស្រីទីដឹងបើសិនជាមានឱកាសតាមយើងចុះណាហើយដើរជាមួយល្អអ៊ំចិនប្រកាសជាចេះច្រើនចេះច្រើនមានប្រយោជន៍ច្រើនហើយណាមិញបងនិយាយថាលោកថាកាហាងតាឲ្យបងទៅនិយាយរឿងនេះទីនេះប៉ិនមិនណាមានរឿងអីគ្មានអីទីបានមិញលោកតកែហាងតាហើយខ្ញុំទៅជួយនិយាយរឿងជាមានណាកលាអុកកលាអុកមិនទាន់ស្រាយទេយើងចង់ធ្វើអ្វីក៏មិនបានដែរតាយើងគិតយ៉ាងម៉េចទៅវិញទៅពួកយើងមិនចាំអងធៀមប៉ាងទីយើងស្រាយកលាអុកសិនទៅនៅពេលដែលគេមកវិញឲ្យគេមើលតាមក្រោយអ្នកមកសានខ្ញុំមកយឺតពេលបន្តិចហើយឯងមកយឺតពេលបន្តិចមកចាំខ្ញុំណែនាំឲ្យស្គាល់ទេលោកទេគឺនាងទេហាមើលតើខ្ញុំមិនបាច់ណែនាំឲ្យស្គាល់ក៏ស្គាល់តាហើយនៅក្នុងកម្មវិធីពីពណ៌ពួកយើងជួបគ្នារួចទៅហើយតែយើងមិនដឹងសោះថាគាត់គឺជាមនុស្សដែរអ្នកមកណែនាំឲ្យស្គាល់ថ្ងៃមិញជួបអ្នកចៃដនទេឥឡូវនេះគឺចាត់ទុកថាស្គាល់គ្នាជាផ្លូវការហើយគឺពិតជាមាននិស្ស័យនឹងគ្នាមែនណាអ្នកនេះវៃជឺសូមជួយណែនាំផងណាលោកផាន់រៀនសូត្រចេះជ្រះណាស់គឺលោកទេជួយណែនាំខ្ញុំអូធម្មតាទេបានជាស្គាល់គ្នាមិនចាំបាច់គួរសំធ្វើអីអង្គុយទៅសំជិញអង្គុយមកទីនេះញឹកញាប់ទេឥឡូវធានប៉ាងមកហើយពួកយើងពិភាក្សាការសហការតែម្ដងទៅថ្មីថ្មីនេះនៅក្រុងឆុងឈិងវត្ថុបុរាណមានការរស់រវើកខ្លាំងណាស់ខ្ញុំនៅប្រទេសផ្សេងផ្សេងក៏ធ្លាប់ឃើញវត្ថុបុរាណយ៉ាងមានតម្លៃនាំចេញពីឆុងឈិងមិនត្រឹមតែចំនួនច្រើនទេហើយរក្សាបានល្អទៀតម្ដងនេះក្រុមហ៊ុនឲ្យខ្ញុំមកតាំងពីពណ៌នៅឆុងឈិងគឺព្រោះតែខ្ញុំនឹងមានភារកិច្ចផ្សេងទីងថែមប៉ុន្តែមានរឿងមួយនាងនៅមិនទាន់យល់ទីរឿងអីទៅថ្មីថ្មីនេះផ្ទះសំបែងដេតលីនៅឆុងឈិងមានការរីកចម្រើនឆាប់ណាស់កន្លែងណាក៏សាងសង់ផ្ទះដែរពីមុនវត្ថុបរានកប់នៅក្រមដីក៏បានឃើញពលឺថ្ងៃសាថ្មីឡើងវិញមានឈ្មោះមួយចំនួនព្រោះតែខ្លាចដំណើរការយឺតយ៉ាវបានជាមិនព្រមរៀបការទៅរត់របស់មានតម្លៃក៏ដកទុកសម្រាប់ខ្លួនឯងយកទៅលក់ឲ្យបរទេសដកលុយដល់ខ្លួនឯងគួរឲ្យស្ដាយណាស់មានមនុស្សជាច្រើនអត់ដឹងពីតម្លៃលោកវត្ថុបរានដូចជាតម្លៃស្បៃសអញ្ចឹងលោកនេះខ្ញុំនិយាយពីរឿងនេះណាខឹងផងឈឺចាប់ផង
ខឹងខ្លាំងណាស់មិនគួរណាមានរឿងបែបនេះកាត់ឡើងចំពោះក្រុមហ៊ុនរបស់ខ្ញុំនោះទីប៉ាត់មែនខ្ញុំត្រូវការបញ្ជាក់រឿងមួយក្រុមហ៊ុនយើងគោរពនៅវត្ថុបេតិកភណ្ឌហើយគោរពច្បាប់ទៀតមិនមែនព្រោះតែចង់ចំណេញប្រាក់ទៅធ្វើអ្វីខុសច្បាប់នោះទេចំណាយខ្ញុំគ្រាន់តែជាឈ្មោះកណ្ដាលបើសិនជាជឿខ្ញុំខ្ញុំនឹងតាក់ទងប្រភពតំណែងចំណាយខ្ញុំគ្រាន់តែពឹងទៅលើកែភ្នែករបស់ខ្ញុំនិងការពិសោធន៍របស់ខ្ញុំខ្ញុំនឹងតាក់ទងមិត្តភ័ក្ដិរបស់ខ្ញុំនេះក៏ជាអ្វីដែលខ្ញុំត្រូវការសហការរីករាយសហការរីករាយធានតាំងនៅឆុងឈិងគឺជាមនុស្សដែលមានឥទ្ធិពលខ្លាំងណាស់ធ្វើការមានការងាយស្រួលថ្ងៃក្រោយទុកឲ្យគេតាក់ទងនាងដល់ផ្ទាល់ទៅចាស់ពេលនៅទីនេះឆ្ងាញ់ណាអូឆ្ងាញ់មែនរករហើយលោកអ៊ំចិនខ្ញុំទូរស័ព្ទឲ្យបងធានប៉ាំងសិនអើបានឥឡូវនេះយើងចាប់ដើមរាប់គ្រាប់ទៅ11 12 13 អរគុណអាចក៏លោកមានបទភ្លេងនេះបទភ្លេងស្អីគេភ្លេងទូរស័ព្ទរបស់លោកនាងក៏ស្គាល់បទភ្លេងនេះដែរស្គាល់ច្បាស់ណាស់មានអ្នកណាទទួលសារតានេះជាភ្លេងស្អីគេទៅលោកអត់ដឹងទេខ្ញុំបានបាត់ភ្លេងនេះនៅក្នុងឱកាសដចៃដនប៉ុន្តែខ្ញុំក៏មិនយល់តានេះខ្ញុំបាត់ភ្លេងដែលប្រើឧបករណ៍អីទៅគឺរកមិនទាន់ឃើញទេប្រកាសជារកមិនឃើញពេលព្រោះបាត់ភ្លេងនេះមិនដែលសម្ដែងជាចំហទេហើយដើម្បីបាននាងស្គាល់ច្បាស់ម្ល៉េះបាត់ភ្លេងនិពន្ធដល់លោកតារបស់ខ្ញុំនាងនាងកំពុងនិយាយលេងទេដឹងមិនមែននិយាយលេងទេកែមរតករបស់លោកតាខ្ញុំតាំងតែរសាច់ជានេះ11 2 3 4លោកតាកែហាងតែឲ្យបងទៅនិទានរឿងនេះមិនមែនណាមានរឿងស្អីគេលោកបានបាត់ភ្លេងនេះមកពីណាអើគឺមនុស្សចាស់ដែលស្លាប់ទៅគាត់រសាទុកនឹងណាស្លាប់ទៅតាំងពីកាលណាមកប្រហែលជាមួយខែមុននាងស្គាល់លោកព្រឹទ្ធាចារ្យស៊ីជុនដែរទេនឹងខ្ញុំដូចជាធ្លាប់លើឪពុកខ្ញុំនិយាយថាគាត់គឺជាមនុស្សម្នាក់ដែលគាត់តាមរកនៅប្រទេសចិនតែគាត់មានតាក់ទងអីនឹងគ្នាទៅព្រឹងនេះវិញឆ្ងាញ់ណាស់ឥឡូវនេះខ្ញុំកំពុងតែសម្ដែងនៅប្រាថ្នារបស់គាត់ហ្នឹងណាប្រាថ្នាហេបាត់ភ្លេងនេះគេយកឧបករណ៍អ្វីយកមកសម្ដែងទៅហ៎ឈើប៉ាថាម៉េចឈើប៉ាឈើប៉ាយ៉ាងម៉េចហើយហ្នឹងលោកអ៊ំចិនលោកបងឡាខ្ញុំមានការតាក់ក្រៅមកភ្លេងយប់ហើយនឹងទៅណាហ្នឹងគ្មាន
បញ្ហាទីជាការគេតែជាមួយខ្ញុំអូប្រយ័ត្នផងណាមិនអីទីឆាប់មកវិញណាជួយថ្មនេះទៅណាហ្នឹងអើកុំជឿឆ្អាលឯងមិនជាឪពុករបស់គេទេចេះជឿឆ្អាលអីទៅខ្ញុំមានរឿងអីជាឪពុកគេអាយុដូចខ្ញុំយ៉ាងច្រើនជាបងប្រុសជីដូនមួយរបស់នាងបើខ្ញុំជាឪពុកនាងខ្ញុំគឺជាកូនរបស់ស៊ីជុនហើយដល់ពេលនោះយើងក៏មិនបាច់ប្រឹងអ្វីដែរខ្ញុំទៅសួរឪពុកខ្ញុំរបស់តានោះលក្ខណ៍នៅឯណាមិនបាច់ពួកលោកប្រឹងប្រែងអញ្ចឹងទេគ្មានមនុស្សទីមែនហើយសំតោះធៀងតាងគាត់មាននៅដែរទីហើយនាងមកទៀតហើយថ្ងៃនេះគេអត់មាននិយាយរឿងទេអ្នកតាពីដូចចូលចិត្តរឿងរបស់គេណាស់ឲ្យស្អែកអញ្ជើញមកទៀតចុះណាជាងទៅវិញធៀងប៉ាងអត់ដែរទីអញ្ចឹងថ្ងៃនេះគាត់មានមកទីគេចាត់ទុកពួកយើងមកស្ដាប់រឿងរបស់ធៀងប៉ាងទៅវិញតោះយើងតែកន្លែងមួយផ្សេងទីមកខ្ញុំដឹងថាគាត់កុហកខ្ញុំឲ្យគាត់ស្លាប់ទៅចឹងឲ្យគេទៅស្លាប់អីពួកយើងចូលតែមើលណាខ្ញុំនៅទីនេះចាំនាងបានហើយអីសៀវកែណាបើសិនជាគាត់មិននៅយើងគិតយ៉ាងម៉េចទេសៀមានមានរឿងអីហ្នឹងអារម្មណ៍មិនស្ងប់សោះធានប៉ាងមានរឿងអីកាត់ឡើងមែនទីអត់ទីខ្ញុំលាសិនហើយសួស្តីអ្នកមីអ្នកនាងយប់ថ្មនេះហើយអ្នកនាងមកមានការអីហ៎អីលោកអំផានអឺនៅទីនេះទេគាត់មានអារម្មណ៍ល្អឲ្យគាត់អង្គុយលេងទៅធានប៉ាងថ្ងៃនេះគាត់មានមកផ្ទះដែរទីធានប៉ាងនាងមកខ្ញុំហ៎តាមពិតបងនៅផ្ទះទីនាងស្មានតែខ្ញុំនៅណាបងប្រាប់ខ្ញុំថាបងនៅហាងតែមែនទីខ្ញុំទៅប៉ុន្តែថ្ងៃនេះហាងតែគឺសម្រាប់គឺមិនដឹងថាហាងតែមិនប្រាប់ខ្ញុំទេគិតចុះគិតឡើងទៅគឺមកទីនេះមកមើលគាត់តែម្ដងទៅណាខ្ញុំស្មានថានេះស្មានថាយ៉ាងម៉េចហ្នឹងគ្មានអីទីខ្ញុំតែនិយាយលេងជាមួយលោកអំផានសិនមានរឿងអីលោកអំផានសួស្តីអើសូហ្វិនមកវិញហើយហាក់ខ្ញុំថាសេមានហាក់ខ្ញុំសេមានបានហើយអើនាងមិនស្រួលខ្លួនណាហើយឆាប់ទៅញ៉ាំបាយទៅញ៉ាំបាយរួចហើយឆាប់ទៅសម្រាកចុះណាអើប្រាប់នាងទៅថ្ងៃនេះធានប៉ាងគេពូកែណាស់ធ្វើលំហាត់រួចហើយហើយគេជួយដាំបាយទៀតផងហេគាត់ចេះដាំបាយអើដាំបាយឆ្ងាញ់ទីអេការពិតមិនឆ្ងាញ់ទេប៉ុន្តែកុំប្រាប់គេឲ្យសោះកូននេះណាចង់តែឈ្នះតែប៉ុណ្ណោះទេហ
្ងៃនេះលោកអំផានគាត់មានអារម្មណ៍ល្អនេះមុននឹងនាងម្ដងគាត់ចេះតែស្រែកទៅឈឺក្បាលនៅពេលទៅនាងម្ដងគាត់ស្រាប់តែជាតែម្ដងខ្ញុំយល់ថាគាត់គឺពិតជាចូលចិត្តនាងណាតាមពិតមនុស្សចាស់ជួនកាលក៏ដូចកូនក្មេងដែរឲ្យតែយកចិត្តទុកដាក់តំណាក់តំណងជាមួយគាត់ឲ្យយល់ពីអារម្មណ៍របស់គាត់ប្រកាសជាដឹងថាពួកគាត់គួរឲ្យរាប់អានដូចជានាងថែរក្សាលោកតារបស់នាងចឹងមែនទេយ៉ាងម៉េចហើយកាលាអង្គស្រ័យចេញហើយឬនៅនឹងស្រ័យរួចហើយអបអរសាទរនាងនាងគឺកំពុងតែឈានមួយចំហិនទៅមុខទៀតហើយដើម្បីទៅរកលោកតារបស់នាងទៀតណាសៀកែធៀនប៉ាងក្រាន់បើអញ្ជើញញ៉ាំបាយផងអីកំរោបបានជួបធៀនប៉ាងអញ្ជើញភៀវណាមិនខ្ញុំទេគឺខ្ញុំបានជួបសៀមមានអញ្ជើញខ្ញុំមកទីនេះណាហេតុអីទេបន្តិចទៀតនឹងគង់ទៅដឹងទេហេណែថ្មីបើទីនេះទេសភាពល្អប៉ុន្តែយើងមិនត្រូវចំណាយពេលយូរពេកទេឆាប់បញ្ញាប់ទៅធ្វើការវិញទៅកុំបង្ខំបងទៅវិញមុនក៏បានដែរអានកំបាំងនៃបទភ្លេងគឺនឹងស្រ័យចេញឥឡូវនេះហើយស្រ័យចេញហើយហ៎បទភ្លេងអីទៅតើនោះជាអានកំបាំងស្អីកុំទេសាអីអញ្ចឹងមកស្មានមើលមើលអើយកុំលាក់ខ្ញុំមើលឃើញទេចម្លើយគឺមកដល់ហើយមកដល់ហើយគឺមនុស្សស្រីក្នុងពិធីតាំងពិពណ៌ចាំខ្ញុំណែនាំស្គាល់ណាម្នាក់នេះគឺអ្នកនាងសិនគូវៃជឺមកពីក្រុមហ៊ុនឡៃស៊ីហើយក៏ជាមនុស្សយ៉ាងសំខាន់នៅក្នុងការស្រ័យជ្រឿស្រ័យអានកំបាំងបទភ្លេងសម្ងាត់នេះសំណែនាំផងអើអ្នកអមោះគួយទៅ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 បើបងចាំមកហើយណឹងយកមកហើយអើខ្ញុំសុំមើលតែតានេះជាអ្វីទៅអូយវែងជាងខ្លីទៅទៀតអើចាំមើលតិចមើលអើណែត្រូវកាហ្វេស្អាតទេកាហ្វេអស្រីស្រីញ៉ាំកាហ្វេច្រើនពេកក៏មិនល្អទេណាផឹកទឹកផ្លែឈើយ៉ាងមិនដាច់ទៅចាអរគុណញ៉ាំបំរាយកទឹកផ្លែឈើមកកែមកអ្នកកាហ្វេខ្ញុំមិនទាន់ហៅទេណាអ្នកបំរាឲ្យកាហ្វេមួយមកបើខ្ញុំស្មានមិនខុសទេឧបករណ៍នេះគេហៅថាឈើប៉ាក់តើមិនដាច់ទេលោកនិយាយប្រែឈើប៉ាអីឈ្មោះនេះចម្លែកណាស់មិនដែលឮទេនេះគឺជាឧបករណ៍ភ្លេងសម័យបុរាណចិនមានមុនខ្លីទៅទៀតណាសម័យរាជវង្សសុងក៏បានដំណឹងតែម្ដងហើយកាលនោះរាជវង្សថាងគឺមានមនុស្សនាំចូលពីប្រទេសជប៉ុនឥឡូវនេះជប៉ុននៅមានឧបករណ៍នេះពិតមែនខ្ញុំចង់សួរថាឈើប៉ានេះគឺជារបស់នាងតើមែនដែរទេនឹងគេលោកតាខ្ញុំឲ្យមកខ្ញុំអើនាងចេះផ្លុំទេលោកតាខ្ញុំធ្លាប់បង្រៀនដែរសៀមមានយកក្តាមបាត់ភ្លេងឲ្យវៃជឺគេមើលមើលហ៎អរគុណមិនគួរសមអីទេលោកតា
ញុំជាអ្នកសរសេរខ្ញុំចំណាប់អសរគាត់បានតាទាំងអស់គ្នាមានតាក់តងអីនឹងស៊ីជនទេគាត់ជាលោកតារបស់ខ្ញុំនាងគឺជាចាស់របស់លោកស៊ីជនណែប្រសិនណាទីបំផុតខ្ញុំតាមរកនាងឃើញហើយចាំខ្ញុំណែនាំអស្គាល់ម្ដងទៀតខ្ញុំឈ្មោះសិនគូវៃជឺលោកតារបស់ខ្ញុំគឺសិនគូអ៊ីងថៃឡាងពីមុនលោកតានាងធ្លាប់មានគុណលើគាត់ខ្ញុំសូមតំណាងឲ្យលោកតាខ្ញុំអរគុណគាត់អេខ្ញុំឈ្មោះសេមៀនហើយខ្ញុំសេមៀនក៏បានដែរសូមណែនាំផងបានជប់នាងខ្ញុំសប្បាយចិត្តណាស់សូមណែនាំផងសូមណែនាំផងអាយ៉ូបានណែបានណែបានហើយបើយ៉ាងនេះតទៀតណាបាក់ចកេះអស់ហើយអង្គុយចុះសិនមកចាំនិយាយគ្នាទៀតណាអ្នកនាងសេមៀនខ្ញុំឮលោកធានប៉ាងនិយាយថាលោកតារបស់នាងទើបតែស្លាប់មិនយូរប្រហែលទេមិនទាន់បានមួយខែទេបានសិនជីខ្ញុំបានជប់នាងមុននេះបន្តិចគឺប្រសិនណាអញ្ចឹងទីនោះខ្ញុំនឹងសុំតំណាងឲ្យលោកតារបស់ខ្ញុំដើម្បីអរគុណលោកតារបស់នាងអូនេះគឺលោកតារបស់អ្នកទាំងពីរមានរឿងអ្វីកើតឡើងហ្នឹងអ្នកនាងសេមីនលោកតារបស់នាងមាននិយាយប្រាប់នាងទេអត់ទេលោកតារបស់នាងមានគុណលើលោកតាខ្ញុំតែគាត់មិនទានទាឲ្យលោកតាខ្ញុំសងគុណទេឥឡូវនេះទុកឲ្យខ្ញុំនិយាយរឿងនេះជូនអ្នកទាំងអស់គ្នាស្ដាប់ទេលោកតារបស់ខ្ញុំចំពោះបរទេសឆ្លៀនពៀននៅប្រទេសចិនណែលោកតានាងគឺជាជនបរទេសនៅឆុងឈិញគេស្អប់ជនបរទេសណាណាសំតោសំអភ័យទោសផងហើយវៃជឿគេនិយាយចប់សិនទៅមកលោកតារបស់ខ្ញុំនៅប្រទេសជប៉ុនគឺជាគ្រូបង្រៀនភ្លេងគាត់ចូលពីបទភ្លេងច្រើនណាស់ក្រោយពីសង្គ្រាមកាត់ឡើងគាត់ក៏ត្រូវបញ្ជូនចូលទៅក្នុងកងទ័ពប្រជាជនមានម្ដងនោះលោកតារបស់ខ្ញុំទទួលបញ្ជាជូនតំណែងយ៉ាងពិសេសមួយចំនួនទៅតាមផ្លូវបានជួបនឹងកងទ័ពចិនគាត់ក៏តាមរកកន្លែងដែលមានអាកបាំងដើម្បីយករបស់ទាំងនោះទៅលាក់ទុកទីបំផុតគាត់ក៏ត្រូវចាប់ខ្លួនកងទ័ពចិនមានការយកចិត្តទុកដាក់តំណែងទាំងនេះប៉ុន្តែពួកគាត់តាមរកមិនឃើញហេតុនេះហើយលោកតារបស់ខ្ញុំត្រូវបញ្ជូនទៅឆុងឈិញដើម្បីសួរចម្លើយអ្នកដែលសួរចម្លើយគាត់នោះគឺកងទ័ពជាតិដ៏ក្មេងម្នាក់គឺលោកតាខ្ញុំគឺលោកស៊ីជុនយ៉ាងម៉េចហើយនឹងម្នាក់នេះរឿងរੂណាស់រឿងអ្វីក៏ប្រពសារភាពដែរអាយជេសិនទើបាទលោកសិនគូខ្ញុំឮថាលោកចេះភាសាចិនដែរកងទ័ពពួកលោកយករបស់យ៉ាងសំខាន់បកលឲ្យលោកនោះគឺមកពីលោកយល់ពីប្រទេសចិនច្បាស់លោកសិនគូពីមុនលោកប្រកបការងារអ្វីគ្រូបង្រៀនខាងភ្លេងខាងភ្លេងជាគ្រូបង្រៀនលោកសិនគូពូកែប្រើឧបករណ៍អ្វីខ្លះឈើប៉ាខ្ញុំចូលចិត្តណាស់អូឈើប៉ាគឺជាឧបករណ៍ភ្លេងពីប្រទេសចិននាំចូលទៅប្រទេសជប៉ុនពិតមែនហើយប្រទេសយើងទៅពីធ្លាប់មានការតាក់ទងយូរឆ្នាំមកហើយតើហេតុអីបានជាកាប់ចាក់គ្នាសង្គ្រាមកាប់ពិតគឺមកពីសាហាវកាប់សម្លាប់គ្នាជិះមិនផុតនោះទេ
បើដឹងថានេះជាអំពើយ៉ាងសាហាវហេតុអីបានជាបង្កសង្គ្រាមឈ្លានពានទីនិយាយទៅពីអ្នកសិទ្ធិជាកងទ័ពកងទ័ពមានតែការគោរពបញ្ជាគឺគ្មានសង្ស័យមុននឹងលោកចូលបម្រើទ័ពក៏ជាអ្នកឆ្លងសិល្បៈដែរលោកប្រកាសជាដឹងថាសង្គ្រាមកាលឡើងប្រកាសជាធ្វើបាបប្រជាជនមិនខានទេយើងមិនអាចធ្វើបាបប្រជាជននៅក្នុងប្រទេសចិននោះទេជីវិតគ្មានកំហុសតែសម្រាប់មនុស្សជារឿងខុសធំយើងទាំងពីរគឺជាមនុស្សយល់ដឹងមិនបានជាយើងទៅស្ដាប់ជាមនុស្សដល់សហកម្មចាក់គ្នាយ៉ាងនេះទៅវិញគំនិតលោកមេតគឺត្រឹមត្រូវខ្លាំងណាស់ប៉ុន្តែសេចក្ដីមិនឲ្យពួកយើងជ្រើសរើសនោះទេហេតុអីបានជាទៅជួយអ្នកទាំងនោះលោកយល់យ៉ាងម៉េចខ្លះអ្វីដែលលោកខ្លន់យកទៅនោះគឺជាវប្បធម៌របស់ប្រទេសចិនសូមលោកប្រាប់ខ្ញុំមកកន្លែងដែលរសាទុកដើម្បីប្រកល់ឲ្យរដ្ឋាភិបាលចិនវិញកុំឲ្យសង្គ្រាមតទៅទៀតនោះជាអំពើចោលប្លន់ទេលោកដឹងដែរទេពីដំបូងលោកតារបស់ខ្ញុំគាត់ស្មានថាមិនអាចក្បត់ចិត្តខ្លួនឯងបានម្ល៉េះហើយគាត់មិនព្រមនិយាយទេណែក្រោយមកទៀតលោកតានាងជាអ្នកនិយាយមែនទេលោកតាខ្ញុំគាត់មិនចង់វល់ត្រឡប់ទៅជួបកងទ័ពគាត់ក៏នៅចង់ឈិញតាមពិតលោកតាសិជនក៏ជាមនុស្សស្គាល់ភ្លេងដែរពួកគាត់ទាំងពីរអ្នកគឺតែងតែសំណេះសំណាលគ្នាព្រៀងបាត់ភ្លេងឆ្នាំ1946សង្គ្រាមត្រូវបញ្ចប់ឆ្នាំទី2លោកតារបស់ខ្ញុំក៏ត្រឡប់ទៅវិញប៉ុន្តែគាត់មិនដែរភ្លេចពីការរាប់អានរបស់លោកមេតបសិជនហើយក៏មិនគប្បីចំពោះប្រជាជនចិនទៀតផងអ្នកនាងសេមីនខ្ញុំសូមប៉ឹងនាងរឿងមួយទីសួររឿងអីសូមនាងប្រកល់ក្រដាស់បាត់ភ្លេងឲ្យមកខ្ញុំមកតានេះជារបស់លោកតាខ្ញុំទីខ្ញុំសូមបងនាងអើបិទជួយអង្គុយចុះសិនមកតានេះមានមូលហេតុពិសេសអ្វីបានជានាងចង់បានក្រដាស់បាត់ភ្លេងនេះបទភ្លេងនេះគឺមានទាំងអត្តន័យសំទោសចំពោះប្រជាជនចិនតាំងពីខ្ញុំដឹងក្តីមកលោកតាខ្ញុំតែងតែផ្លុំបទភ្លេងនេះពេលដែលគាត់ផ្លុំខ្លោយនេះគាត់មានការឈឺចាប់ណាស់លោកតានិយាយថារឿងដែលគាត់ស្បែកបំផុតនោះគឺគាត់មិនអាចនៅប្រទេសចិនផ្លុំបទភ្លេងនេះម្ល៉េះហើយប្រហែលឆ្នាំនេះគឺនាងតែងតែមកឆុងឈិញតាមរបបបទភ្លេងនេះសម្ដេចក្តីប្រាថ្នារបស់លោកតានាងមែនទេហ៎ប៉ាត់ជាអញ្ចឹងមែនទីបំផុតខ្ញុំរកឃើញបទភ្លេងនេះខ្ញុំតែតែខំរៀនមុននឹងទៅវិញខ្ញុំនឹងសម្ដែងជាសាធារណៈអ្នកនាងសេមានតាបានទេសម្ដែងចិត្តរបស់នាងព្រមទាំងសម្ដែងចិត្តរបស់លោកអ៊ំសិនគូខ្ញុំយល់ខ្ញុំគិតថាព្រលឹងរបស់លោកតាខ្ញុំក៏ចង់ឲ្យលោកអ៊ំសិនគូមានការស្ងប់ក្នុងអារម្មណ៍ដែរអរគុណហើយខ្ញុំនឹងប្រឹងប្រែងអេខ្ញុំចង់សួរនាងបន្តិចការដែលលោកតារបស់នាងនៅឆុងឈិញគឺមានប្រាប់នាងថាគាត់នៅឯណាដែរទីនឹងអត់ទេអនាងគិតឡើងទៅវិញទៅមើលលោកតារបស់នាងមានតែប្រាប់នាងដែរទេកន្លែងដែលគាត់ស្នាក់នៅនោះគឺអាចមើលឃើញទេសភាពអ្វីៗផ្សេងបានដែរទេអាលោកតាខ្ញុំធ្លាប់និយាយកន្លែងគាត់ស្នាក់នៅនោះគឺមានខ្លោងទ្វារចាស់បុរាណ3ហើយអាចឃើញទន្លេឆាងជាងអាទឹកក្នុងទន្លេគឺមិនដូចគ្នាទេThank you.
ណែអំចិនណាខ្ញុំយល់ថាវ័យជឺគឺជាមនុស្សមានន័យដែរមែនទេយ៉ាងម៉េចហ្នឹងកាន់តែទស្សនៈចំពោះជនជាតិបរទេសហើយខ្ញុំមិនដែលថាស្អប់ជនបរទេសទាំងនោះទេខ្ញុំគ្រាន់តែស្អប់ជនបរទេសដែលឈ្លានពានទឹកដីប៉ុណ្ណោះតាធានប៉ាងឯងនិយាយប្រាប់ខ្ញុំទៅមើលហេតុអីបានជាឯងស្គាល់វ័យជឺយើងស្គាល់គ្នាក្នុងពិធីតាំងពិព័រណ៍កាលពីម្សិលមិញសៀមមានក៏នៅដែរខ្ញុំនៅមែនប៉ុន្តែខ្ញុំធ្វើយ៉ាងណាតែដឹងថាគាត់មានតាក់ទងនឹងបាត់ភ្លេងរឿងនេះខ្ញុំអត់ដឹងសោះហើយនាងបានន័យថាម៉េចនឹងមានន័យថាមីងកុំបង្កអស់រឿងបានទេខ្ញុំមានរឿងអីបង្កអស់រឿងសៀមមាននិយាយនេះសមហេតុផលហើយឯងប្រាប់ខ្ញុំទៅមើលមិនបានអាចដឹងថាវ័យជឿនឹងស៊ីជុនមានតាក់ទងនឹងបាត់ភ្លេងហើយដឹងថាគេប្រើឈើប៉ាក់ទៀតផងណានិយាយគ្នាក្នុងពេលចៃដន្យទៀតណាអានេះថ្ងៃនេះអ្នកទៅពីយ៉ាងម៉េចនឹងមានយ៉ាងម៉េចទៀតបានហើយបានហើយកុំឲ្យរឿងនេះវាវែងឆ្ងាយទៀតអីណាហើយដើម្បីបានជាឯងចង់ឲ្យរឿងនេះវាវែងឆ្ងាយខ្ញុំអត់មានទេនេះគឺជារឿងរបស់ពួកគេទេហើយពួកគេគឺជាអ្នកដោះស្រាយដោយខ្លួនឯងបានហើយចំណែកឯងទៅបណ្ណាល័យមើលអ្វីដែលវៃជឿនេះគេនិយាយនោះគឺខ្លោងទ្វារចាស់ទាំង3ហើយនឹងទន្លេពីរចូលគ្នាហើយនឹងទឹកទន្លេមិនដូចគ្នាពណ៌ខុសគ្នាដែរខ្ញុំណែតែសេមានគេកញ្ញាស្រ័យជ្រៅកលាអុកដូចទៅហើយឥឡូវនេះគឺទុកឲ្យនាងគឺបញ្យលតធានប៉ាងគឺយើងគឺត្រូវពឹងទៅលើខួរក្បាលពិចារណារបស់គេស្ដាប់បាននេះទៅទៅទៅនៅខ្ញុំមានការចង់និយាយទៅបាទហើយទៅណានឹងតែយើងតែនេះតែលេងអុកស្រីស្អាតលេងអុកខ្ញុំមិនតែទីបងតរុកវៃជឺចាខ្ញុំដូចជាមិនយល់ទេរឿងរបស់ពួកគេយ៉ាងម៉េចហ្នឹងអើពួកគេមិនបាច់ផ្លូវគ្នាជាពីរហើយតាមរងអ្នកណាទៅមកតាមយើងទៅមកទៅចាប់ឡើងមកទៅតាមខ្ញុំមកនេះមកទៅមិនចាប់ឡើងមកគេទៅបាត់ហើយមិនបាច់ឆ្ងល់ទេរឿងនេះយើងត្រូវតែតាមអលធិនប៉ាងជាមួយសៀមមាននោះដល់ទាល់តែបានណាអើពាក្យទាំងនេះគឺអ្នកម៉ាក់គឺធ្លាប់ស្ដីឲ្យឯងណាអូយឯងនេះអ្នកទាំងពីរតើដើរលេងដល់ណាទៅពេលនេះហើយទៅមកវិញឯកសារយើងក៏រករួចហើយដែរនេះខ្ញុំនឹងថារករឿងអីទេនាងរត់រហូតខ្ញុំតាមពីក្រោយនាងរហូតហ្នឹងខ្ញុំអត់មានអីបងតាមពីក្រោយទីខ្ញុំពិតជាបារម្ភនឹងនាងមែនហ្នឹងណានាងគឺជាមនុស្សស្រីនៅឆុងជីកអត់មានស្គាល់ណាគេទេអត់ស្គាល់ភូមិសាស្ត្រមិនចាំបាច់អាណិតខ្ញុំយ៉ាងនេះទីមិនក៏នាងនិយាយយ៉ាងនេះទៅវិញឃើញទេណោឃើញទេណោឃើញទេណែពួកឯងឆ្លោះគ្នាតាំងពីទលីឆាងជារហូតដល់ទលីជាលិញពីទលីជាលិញរហូតដល់ផ្ទះក៏មិនចប់ទៀតហ៎ធានប៉ាងឯងគឺជាមនុស្សប្រុសណាចំពោះមនុស្សស្រីតើតែមានវិធីសាស្ត្ររបស់ខ្លួនឯងពេលដែលត្រូវទន់ភ្លន់គឺទន់ភ្លន់ឯងមើលខ្ញុំទៅមើលអឺមនុស្សស្រីណាអះអ្នកទីពីរថ្ងៃនេះនៅក្នុងមណ្ឌលឡៃមានដំណឹងអីខ្លះហើយហ្នឹងស្រ័យជ្រាវរួចទៅហើយ
ណែកានោះនៅកន្លែងដែលចាប់ខ្លួនឆ្លើយសឹកបរទេសច្រើនបំផុតនោះគឺនៅភ្នំកលមន្ទីរសហការចុងមីមន្ទីរសហការចុងមីអូខ្ញុំស្គាល់កន្លែងនោះកាលពីមុនអ្នកបងជាងនឹងអាចឆៃថៃចាប់ខ្លួននៅទីនោះដែរទីនោះមិនមែនជាកន្លែងឃុំខ្លួនទេពីមុននោះតាមឯកសារនេះបានបញ្ជាក់ថានៅក្នុងពេលសង្គ្រាមលោកលើកទី2សហរដ្ឋអាមេរិកប្រទះចង់បានដំណឹងពីពួកបរទេសឈ្លានពានគេនឹងប៉ាពួកសេរីចុះកិច្ចព្រមព្រៀងសម្ងាត់ហើយក៏បានសហការនឹងមន្ទីរសហការចុងមីតែម្ដងណាក្រោយមកគឺយកមកឃុំខ្លួនមនុស្សគឺគេយកកន្លែងនេះសម្រាប់ធ្វើជាគុកធំតែដឹងទេពួកយើងឆាប់ទៅតាមរកព្រមទៅនៅចាំឲ្យទៀតអើចប់សិនកន្លែងនេះធ្វើច្បិតតែមានឆ្លើយសឹកច្រើនក៏ពិតមែនក៏ប៉ុន្តែមិនបញ្ជាក់ថាលោកតារបស់វៃជឺគឺទៅឃុំនៅទីនោះទេណែពួកឯងនៅចាំទេវៃជឺគឺជាអ្នកនិយាយកន្លែងដែលឃុំខ្លួនលោកតារបស់នាងនោះគឺមើលឃើញទន្លេ2បញ្ចូលគ្នាតាមមែនទេនៅឆុងឆេងណៃមើលឃើញទន្លេ2បញ្ចូលគ្នានោះហើយក៏ជាកន្លែងដែលគេដាក់ឆ្លើយសឹកសង្គ្រាមបរទេសណែណាដល់ឃើញហើយណែរឿងនេះណែត្រូវពឹងទៅលើកលាអុកមកដោះស្រាយណែអាយតាហៅនាងចូលមកឲ្យឆាប់ឡើងទៅហេតុអ្វីឲ្យខ្ញុំទៅហេតុអីមិនឲ្យឯងទៅរឿងនេះគឺមកពីឯងដែរឯងបង្ករឿងឯងមិនទៅចង់ឲ្យយើងទៅតើមែនដែរទេឥឡូវនេះខ្ញុំអត់ដឹងថាខ្លួនខ្ញុំនឹងបង្ករឿងអ្វីទេនាងខឹងខ្ញុំរឿងអ្វីក៏ខ្ញុំមិនដឹងដែរមនុស្សដូចឯងអញ្ចឹងពិតជាអន់បញ្ញាមែនអស់ចាល្មមល្អមល្អមយល់ចិត្តស្រីស្រីទីនឹងពាក្យនេះដូចធ្លាប់ឮម្ដងទៅហើយពាក្យនេះអាឡោះក៏តែងតែនិយាយដែរណែឈប់សិនម៉ាក់យ៉ាងម៉េចនឹងអត់យ៉ាងម៉េចទេម៉ាក់មើលចុះគ្រាន់តែធ្វើដំណើរប៉ុណ្្នឹងក៏ហត់ដែរហើយចង់អន់ជើងស្រីឈ្មោះសៀមមាននោះទៅទៀតណាមិនដំណើរខ្លីទេយើងចង់វាទីយកក្រុងទាំងមូលទៅហើយណាម្យ៉ាងទៀតឆុងឈិញដីខ្ពស់ដីទាបហត់សឹងស្លាប់ទៅហើយណាផឹកទឹកទេចាក់ខ្លួនឯងទៅឆាប់និយាយទៅមានដំណឹងយ៉ាងណាគេតាំងពីអ្នកមែនដូចជារកកំណប់ទេហាក់ដូចជាដូចយ៉ាងម៉េចដូចស្នេហានឹងគ្នាមែនណាដូចជាប្រុសស្រីស្នេហានឹងគ្នាណាស្រីនោះគឺជាអ្នកខឹងហើយអាប្រុសនោះក៏ឆាប់តាមពីក្រោយមិនដឹងធ្វើអីទេហេសិនគូវៃជឺទៅជួបធានប៉ាងដោយផ្ទាល់ប្រហែលជាចង់ដកដៃចេញពីពួកយើងហើយទីដឹងមិនចង់សហការជាមួយពួកយើងមែនទេនឹងត្រូវហើយចង់តែចោលពួកយើងនេះមិនមែនជាការងាយទេចាប់ពីថ្ងៃនេះទៅត្រូវតាមដានពួកគេទាំង5នាក់ទៀតមើលសកម្មភាពពួកគេឲ្យមែនទេThank you.
លោកអ៊ំជើងខ្ញុំជាមនុស្សរឹងរូសពីរទេអាយនឹកក្មេងវាតែងតែមានការឆេវឆាវបន្តិចហើយប៉ុន្តែកុំធ្វើយ៉ាងនេះតទៅទៀតណាវាប៉ះពាល់ទៅដល់សុខភាពប៉ុន្តែធានប៉ាងគាត់នេះមិនស្រឡាញ់គេឬយ៉ាងម៉េចនឹងទីខ្ញុំដូចជាភ័យខ្លាចភ័យខ្លាចអីទៅសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត